CMAC កំពុងវឹកវើសត្វស្នកហាត់ក្លិនរោគមេរោគ COVID-19 បំផ្លាញថ្មីផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈ Wing App បានដល់ទៅ20,000ដុល្លារទៅ150,000ដុល្លារក្នុងមួយថ្ងៃសត្វស្នកមានសមត្ថភាពហាត់ក្លិនរោគមេរោគ COVID-19 ត្រូវបានមជ្ឈមណ្ឌលកំចាត់មីនកម្ពុជាហៅកាត់តា CMAC ធ្វើការវឹកវើបានចំនួន9ក្បាលនេះបើយោងតាមការបញ្ជាក់ពីលោកហេងរតនាអគ្គនាយកអង្គការ CMAC កម្ពុជាតាមរយៈទូរស័ព្ទនៅថ្ងៃនេះសត្វស្នកទាំង9ក្បាលនេះបន្ទាប់ពីបានវឹកវើជំនាញហើយបានធ្វើតេស្តប្រឡងជាប់កម្រិតបឋមក្នុងចំណោមសត្វស្នក10ក្បាលដែលវឹកវើនៅមជ្ឈមណ្ឌលខេត្តកំពង់ឆ្នាំងលោកហេងរតនាបានមានប្រសាសន៍ថាសត្វស្នកហាត់រោគមេរោគ COVID-19 ទាំង9ក្បាលនេះនៅពុំទាន់ដាក់ឲ្យហាត់ស្វែងរោគមេរោគ COVID-19 ទេគឺកំពុងបន្តវឹកវើសមត្ថភាពបន្ថែមទៀតការធ្វើតេស្តសត្វស្នកកន្លងមកវាមានសមត្ថភាពហាត់ក្លិន COVID-19 ចំពោះមនុស្សដែលមានជំងឺប្រចាំកាយផ្សេងៗគឺមានតែជំងឺ COVID-19 តែមួយមុខប៉ុណ្ណោះសត្វស្នកទាំងនេះកំពុងវឹកវើជំនាញដំណាក់កាលទី2បន្ថែមទៀតឲ្យហាត់ក្លិនលើអ្នកជំងឺទូទៅដែលមានផ្ទុកជាមួយជំងឺ COVID និងកំពុងវឹកវើពីសមត្ថភាពហាត់ក្លិនមេរោគ COVID-19 ហើនៅលើខ្យល់និងស្រង់ក្លិនមេរោគ COVID-19 នៅក្រោមខ្យល់លោកហេងរតនាបានបញ្ជាក់ថាសត្វស្នកទាំងនេះមានការវឹកវើករណីពិសេសហាត់ក្លិនមេរោគCOVID-19 បំផ្លាញថ្មីមជ្ឈមណ្ឌលស៊ីម៉ាកំពុងសហការជាមួយនឹងក្រសួងសុខាភិបាលដើម្បីយកមេរោគ COVID-19 បំផ្លាញថ្មីយកមកវឹកវើដល់សត្វស្នកទាំងនេះដែលជាដំណាក់កាលស្រាវជ្រាវនៅឡើយពុំទាន់មានគម្រោងដាក់ឲ្យសត្វស្នកទាំងនោះប្រើប្រាស់ហាត់ក្លិនមេរោគ COVID-19 ជាសាធារណៈនៅឡើយទេសូមបញ្ជាក់ថាក្នុងមួយឆ្នាំមួយឆ្នាំមជ្ឈមណ្ឌលស៊ីម៉ាកម្ពុជាផលិតកូនស្នកបានប្រមាណ200ក្បាលមានមេស្នកចំនួន15ក្បាលនិងបាសណកចំនួន5ទៅ6ក្បាលដើម្បីបង្កាត់កូនមានរយៈពេល3ទៅ4ឆ្នាំរួចមកហើយដើម្បីបន្តវេនសត្វសណកចាស់ចូលនិវត្តន៍អ្នកវឹកវើសត្វសណកហាត់មេរោគ COVID-19 នៅមជ្ឈមណ្ឌលកំពង់ឆ្នាំងគឺជាគ្រូខ្មែរបានទៅវឹកវើពីកងទ័ពស៊ុយអែតនិងអង្គការNPA អតីតកងទ័ពមកពីប្រទេសអាល្លឺម៉ង់បច្ចុប្បន្ននេះស៊ីម៉ាមានសត្វស្នកចំនួន100ក្បាលកំពុងប្រតិបត្តិការតាមបណ្ដាខេត្តមួយចំនួនដោយឡែកសត្វស្នកកំពុងវឹកវើមានចំនួន70ក្បាលទៅ80ក្បាលមានគ្រូបង្គោលបង្ហាត់ចំនួន80នាក់ថាវិការចំណាយវឹកវើជំនាញទាំងមូលក្នុងមួយឆ្នាំប្រមាណ1,000,000ដុល្លារអាមេរិក